ទស្សនិកជនយើងចុះមកដល់វគ្គដែលយើងនឹងបានតាមដានលម្អិតរឿងរ៉ាវតកតងទៅនឹងសេដ្ឋកិច្ចនិងអន្តរជាតិក្រុមហ៊ុនសង្ហបុរីអុកឡៃអ៊ីមឡេតសហការជាមួយនឹងក្រុមហ៊ុន World Brickland បោះទុន100លានដុល្លារសហរដ្ឋអាមេរិកដើម្បីគម្រោងផ្ទះលំហែ The Palm ដោយបើកដំណើរការបុកគ្រឹះសាងសង់ក្រោមវត្តមានឯកឧត្តមជាសភារារដ្ឋមន្ត្រីក្រសួងដែនដីគម្រោង The Palm គឺមានទីតាំងស្ថិតនៅក្នុងភូមិក្តីតាកុយសង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញលោកអុកញ៉ាសេរីធីអគ្គនាយកនៃក្រុមហ៊ុន World Brickland ថ្លែងថាគម្រោងនេះសាងសង់លើផ្ទៃដីប្រមាណជា 37,689 ម៉ែត្រការ៉េដោយមានអគារប្រភេទវីឡាកូនកាត់អគារភូមិគ្រឹះបែបលំហែកាយនិងនាវាកំសាន្តខ្នាតតូចឆ្នេរទន្លេលំហែកាយនិងអាហារដ្ឋានជាដើមអាយដាមជាសុផារ៉ាបានមានប្រសាសន៍ថាគម្រោង The Palm ពិតជារួមចំណែកទៅដល់ការអភិវឌ្ឍប្រទេសកម្ពុជាទៅលើវិស័យលំនៅឋាននិងបានផ្ដល់ការងារដល់ច្រើនសន្ធឹកសន្ធាប់ទៅដល់ប្រជាជនកម្ពុជាសូមជម្រាបថានៅក្នុងឆ្នាំ2017ការបោះទុនវិនិយោគនៅលើវិស័យសំណង់នៅកម្ពុជាគឺមានទឹកប្រាក់ប្រមាណជា6,400 លានដុល្លារសហរដ្ឋអាមេរិកគឺមានការកើនឡើង 21.84% បើធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2016ដែលមានត្រឹមតែ 5,579 លានដុល្លារសហរដ្ឋអាមេរិកហើយគម្រោងនេះត្រូវបានផ្ដល់ការងារទៅដល់យុវជនចំនួន 260,000 នាក់ទៀតផង